ហាមិផ្លាស់ញូសុំស្វាកុំសេដ្ឋកិច្ចកម្ពុជាសម្រាប់ឆ្នាំ2023ត្រូវបានព្យាករថានឹងមានអត្រាកំណើនក្នុងរង្វង់6%ដល់6% កិច្ចប្រជុំគណៈរដ្ឋមន្ត្រីនៅព្រឹកថ្ងៃទី28ខែតុលានេះរាជរដ្ឋាភិបាលកម្ពុជាបានព្យាករថាសម្រាប់ឆ្នាំ2023ខាងមុខសេដ្ឋកិច្ចកម្ពុជានឹងមានអត្រាកំណើនក្នុងរង្វង់6%កដកសញ្ញា6%ប៉ុន្តែក៏អាចមានការប្រែប្រួលខ្លះប្រួរកម្ពុជាក៏ត្រូវបានហុំព័ទ្ធភាពមិនប្រក្រតីនៃកត្តាខាងក្រៅមួយចំនួនដែរការបង្រ្កានអំពីកំណើនសេដ្ឋកិច្ចឆ្នាំ2023នេះត្រូវបានរំពឹងទៅលើការគ្រប់គ្រងសេដ្ឋកិច្ចសំខាន់ៗរួមមាន ទី1វិស័យឧស្សាហកម្មជាកថានឹងមានការកើនឡើងក្នុងអត្រា9កណ្ដោសញ្ញា2%ទី2កំណើនរឹងមាំនៃអនុវិស័យកាត់ដេរនិងកម្មន្តសាលមិនមែនកាត់ដេរនៃអនុវិស័យសំណង់ជាកថានៅបន្តងើបឡើងវិញទី3វិស័យសេវាកម្មជាកថានឹងបន្តកើនឡើងក្នុងអត្រា6កណ្ដោសញ្ញា6%និងទី4វិស័យកសិកម្មរំពឹងថានៅបន្តកើនឡើងក្នុងអត្រា1កណ្ដោសញ្ញា1% នៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនេះដែរក៏បានលើកឡើងផងដែរថាការធំធាយកម្លាំងសេដ្ឋកិច្ចភាពតានតឹងនៃភូមិសាស្ត្រនយោបាយសង្គ្រាមនៅអ៊ុយក្រែនបញ្ហាតានតឹងនៅកតៃវ៉ាន់ការបែងចែកប្លុកសេដ្ឋកិច្ចនិងប្លុកពាណិជ្ជកម្មរបស់សកលលោកការប្រែប្រួលអាកាសធាតុនិងគ្រោះធម្មជាតិកត្តាទាំងនេះជាឧបសគ្គរញច្រានសេដ្ឋកិច្ចនៅកម្ពុជាផងដែរ អុកញ៉ាមនេះផ្ទុូគំហឹងវាយកញ្ចក់ឡានក្រុងព្រោះតែអ្នកបើកបေါ်ឡានក្រុងបើកបေါ်បម្រុងគៀររត់យន្ត꽌 បារោម្នាក់ដែលគេស្គាល់ថាជាថៅកែកាស៊ីណូនឹងមានងារជាអុកញ៉ាដែលមានអធិបុលផងនោះនៅក្នុងប្រវត្តិបានផ្ទុះកំហឹងស្រែកសំឡុតគំរាមអ្នកបើកបោឡានក្រុងម្នាក់រួចបញ្ជាឲ្យអង្គរៈយកដុំថ្មវាយកាច់ឡាននិងកំទេចទូរស័ព្ទបំបត្តិផោះតាងថែមទៀតតាមរយៈវីដេអូដែលមហាជនថតបានរួចបង្ហោះក្នុងបណ្ដាញសង្គមបានបង្ហាញពីសកម្មភាពរបស់បារោម្នាក់ជិះរថយន្តសេរីទំនើប McLaren ពោះខ្មៅអមដោយរថយន្តការពារសវត្ថិភាពពណ៌ អូមួយគ្រឿងទៀតបានឈប់ប៉ាងពីមុខរថយន្តក្រុងពណ៌ក្រហមហើយខ្សែជេបញ្ចោលលើអ្នកបាក់បោឡានក្រុង កម្ពស់ផ្ទុះឡើងនេះត្រូវបានគេដឹងថាដើមចោមចេញពីយន្តជនក្រំបើកបោបំរុងនឹងគៀឡានរបស់គាត់ហើយមិនព្រមឈប់ហើយកម្ពស់មួយទៀតនោះគឺខាងដោយសារតែអ្នកបើកបោឡានក្រុងប្រើទូរគរស័ព្ទដៃថត់សកម្មភាពទាំងអស់របស់គាត់បើទោះបីជាគ្រោះថ្នាក់នោះមិនទាន់បានកើតឡើងក៏ពិតមែនតែកម្ពស់ពូកញ្ជ្រោលរបស់លោកអង្គារនិងកងអង្រាក់មិនអាចទប់ចិនបានឡើយហងមៀវផ្លាសញូមិនអាចសូមការបំភ្លឺពីភាគីទាំងសងខាងបាននោះទេ ក្រុមហ៊ុនផ្លៅមើលលឿនបង្ហាញតារាងតម្លៃឆ្លងកាត់ផ្លៅខណៈដំណើរការបើកសាឡបងមិនបង់ប្រាក់នៅសល់តែ3ថ្ងៃទៀតត្រូវចប់នៅសល់តែ3ថ្ងៃទៀតទេដំណើរការបើកសាឡបងលើផ្លៅលឿនមិនបង់ប្រាក់ត្រូវបញ្ចប់តែត្រូវចំនួនមកវិញអ្នកធ្វើដំណើរលើផ្លៅនេះចាប់ផ្ដើមបង់ប្រាក់ចាប់ពីខែវិច្ឆិកាខាងមុខនេះតទៅឥឡូវនៅថ្ងៃនេះ ក្រមហ៊ុនផ្លៅលបឿនលឿនភ្នំពេញប្រសែនោះបានបង្ហាញសេវាតារាងធ្វើដំណើរឲ្យសាធារណជនដឹងលឺជាទូទៅបើតាមក្រមហ៊ុនបានឲ្យដឹងថាផ្លៅនឹងបើកដំណើរការដោយគិតថ្លៃសេវាចាប់ពីថ្ងៃទី1ខែសីវិច្ឆិកាឆ្នាំ2022តទៅហើយដោយបងថ្លៃសេវាយានយន្តត្រូវបែងចែកជា5ប្រភេទប៉ុន្តែសម្រាប់ឆ្នាំទី1នៃឆ្នាំដំបូងគិតដល់ថ្ងៃទី31ខែតូឡាឆ្នាំ2023តម្លៃយកត្រឹមតែ80%ប៉ុណ្ណោះក្នុងរយៈពេលបញ្ចប់តម្លៃ20%នេះក្រុមទី មួយដែលមានប្រភេទទោចកាជិយនយុនកំឡាំងសេះចាប់ពី540ឡើងទៅរត់យុនមិនលឺពី7កៃរត់យុនដឹកតំនិញក្រោមតំនុនពីតោនគិតតម្លៃ0.064ដុល្លារក្នុង1គីឡូម៉ែត្រសរុបទាំងអស់ត្រូវចំណាយចិត្ត12ដុល្លារ ក្រុមទី2ប្រភេទរថយន្តដឹកអ្នកដំណើរចាប់ពី 89A ដល់ 19A និងរថយន្តដឹកទំនិញចាប់ពី2តោនដល់5តោនកឹបតម្លៃ0ខប128ដុល្លារក្នុង1គីឡូម៉ែត្រសរុបទាំងអស់ចិត24ដុល្លារក្រុមទី3រថយន្តដឹកអ្នកដំណើរចាប់ពី 20A ដល់ 56A និងរថយន្តដឹកទំនិញចាប់ពី5តោនដល់10តោនកឹបតម្លៃ0ខប192ដុល្លារក្នុង1គីឡូម៉ែត្រសរុបទាំងអស់ចិត30 មួយដុល្លារក្រុមទី4រົດយន្តដឹកទំនិញចាប់ពី10តោនដល់20តោនកឹបតំឡៃ0ក្បៀស256ដុល្លារក្នុង1គីឡូម៉ែត្រសរុបទាំងអស់ជិត48ដុល្លារក្រុមទី5ប្រភេទរົດយន្តដឹកទំនិញលលើពី20តោនឡើងទៅកឹបតំឡៃ0ក្បៀស32ដុល្លារក្នុង1គីឡូម៉ែត្រសរុបទាំងអស់ជិត60ដុល្លារអាមេរិក រដ្ឋមន្ត្រីក្រសួងរៃថាគុំសង្កាត់អាចស្នើសុំថាវិកាពីមូលនិធិអាជីវកម្មរៃដើម្បីយកទៅអភិវឌ្ឍមូលដ្ឋានบ้านរដ្ឋមន្ត្រីក្រសួងរៃនឹងធម្មពលប្រកាសថាចាប់ពីពេលនេះរហូតដល់បោះឆ្នោតសកលឆ្នាំ2023គុំសង្កាត់ណាមានអាជីវកម្មរៃអាចទៅស្នើសុំក្រសួងដើម្បីសុំថាវិកាពីមូលនិធិអាជីវកម្មរៃសំណងយកទៅអភិវឌ្ឍមូលដ្ឋានរបស់ខ្លួនบ้านប៉ុន្តែការប្រើប្រាស់ថាវិកានេះត្រូវបានដេញថ្លៃដោយជាជំនាញបើកការឬលັດកម្មដែរឯកឧត្តមរដ្ឋ អន្តរជាតិសួយសាមបានប្រកាសបែបនេះក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់អគាររដ្ឋបាលថ្មីនៅមន្តីរ៉ែនឹងធម្មពលខេត្តបន្ទាយមានជ័យកាលពីថ្ងៃម្សិលមិញឯកឧត្តមបានបញ្ជាក់ថាកម្ពុជាបានដំណើរការយ៉ាងសកម្មទាំងអាជីវកម្មរ៉ែសម្ភារៈសំណង់រ៉ែលោហៈឲ្យក្រសួងបានបង្កើតមូលនិធិរ៉ែសំណង់ដូចជាថ្មខ្សាច់និងដីនៅតាមបូលដ្ឋានដូច្នេះប្រសិនបើអាជ្ញាធរខຸមសង្កាត់ណាចង់បានឋាបិកាយកទៅអភិវឌ្ឍមូលដ្ឋានរបស់ខ្លួនសូមសរសេរលិខិតត្រង់មកក្រសួងតែម្ដង ក្រមការងាររដ្ឋបាលខេត្តប្រសេះនុចុះរុះរើសំណង់មិនរៀបរយចេញពីตำบลឆ្នេរអូចទៀលខិជោះជាងដប់ដែលសង្កត់ស្ងគ្មានច្បាប់អនុញ្ញាតនៅលើឆ្នេរអូចទៀលក្នុងសង្កាត់លេខ4ក្រុងនៅខេត្តប្រសេះនុត្រូវបានក្រមការងាររបស់រដ្ឋបាលខេត្តប្រសេះនុចុះរុះរើចេញកាលពីថ្ងៃម្សិលមិញបន្ទាប់ពីមជ្ឈះសំណង់មិនរៀបរយទាំងនេះមិនអនុវត្តតាមការណែនាំលោកប៊ូវឌ្ឍនានាយកទីចាត់ការអន្តរវិស័យសាឡាខេត្តប្រសេះនុបានបានដឹកនាំក្រមការងារនេះបានអះអាងថាអញ្ញាតធួរមិនអនុញ្ញាតឲ្យបុគ្គលឬ ក្រមហនាយកឆ្នេយសាធារណៈរបស់រដ្ឋធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនឬសាងសង់សំណង់បែបអណាតុបត័យគ្មានរបៀបរៀបរយនោះឡើយព្រោះធ្វើឲ្យប៉ះពាល់ដល់ចំណីឆ្នេយសាធារណៈខណៈអាជ្ញាធរក្រុងនិងមន្ត្រីអង្គភាពជំនាញពាក់ព័ន្ធកំពុងរៀបចំឆ្នេយទាំងអស់នៅក្នុងក្រុងប្រសែនុឲ្យបានស្អាតមានសម្ភនភិបសម្រាប់ឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិមកកម្សាន្តសប្បាយ ADB សន្យាផ្តល់ប្រាក់400លានដុល្លារអាមេរិកបន្ថែមទៀតលើប្រាក់480លានដុល្លារអាមេរិកដែលបានអនុម័តរួចហើយមកឲ្យកម្ពុជាធនីករអភិវឌ្ឍអាស៊ីហៅកាត់ថា ADB បានសន្យាផ្តល់ប្រាក់ចំនួន400លានដុល្លារអាមេរិកបន្ថែមពីលើប្រាក់480លានដុល្លារអាមេរិកដែលបានអនុម័តរួចរាល់ហើយមកឲ្យកម្ពុជាការប្រកាសនេះធ្វើឡើងក្នុងជំនួបរវាងឯកឧត្តមវង្សសីវិសុតរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាមួយលោក Winfried Wicklin អគ្គនាយករងទទួល បន្តដំបន់អាស៊ីអាគ្នេយ៍នេះធនេយាអភិវឌ្ឍអាស៊ីកាលពីថ្ងៃទី27ខែតុលាឆ្នាំ2022កិច្ចចប់ហរញ្ញប្បទាននេះមានរយៈពេល1ឆ្នាំនិងពិភាក្សាលំដាប់លឺបញ្ជីគម្រោងក្នុងកម្រិតនយោបាយនាពេលខាងមុខ ADB ក៏បានបន្តផ្ដាច់ញាចាត់ជួយគ្រប់គ្រងដល់ការអភិវឌ្ឍនៅកម្ពុជាដោយជំរុញនឹងស្ដារកម្មណនសេដ្ឋកិច្ចឡើងវិញចាប់ពីឆ្នាំ2024ដល់ឆ្នាំ2028សូមអគុណចំពោះការគ្រប់គ្រងហងមានពរមីន Flash News